ជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញុតិថៃបាទសំឡេងនៅអត្តបទស្រង់បាទខ្លីៗចំនួន2មកជំរាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ជូនពោឲ្យឆាប់ជាបាត់មុខមួយរយៈលោកចំទាវហ៊ុនសែនណាតចូលពេទ្យនៅប្រទេសថៃព្រោះតែបាទព្រោះតែអ្វីទៅបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយ ថាលោកជំទាវហ៊ុនសែនណាតដែលតែងតែរិះគន់ដើម្បីស្ថាបនាបញ្ចេញមតិយោបល់អប់រំទៅដល់យុវជនយុគនារីដែលបញ្ចេញនៅភាពសិចស៊ីក៏ដូចជារិះគន់លើបណ្ដាញសង្គមផងដែរនោះស្រាប់តែបាត់មុខលោកជំទាវមើលរយៈបាទលោកជំទាវទៅជាបាននៅឯប្រទេសថៃបាទទៅទៀតយើងមកតាមដានមើលថាតើយ៉ាងណាវត្តទី2អញ្ញើ បំភ្លេចពាក្យសន្យាបង្ហោះសារទៅកាន់អ្នកនាងត្រិញផល្លាបែបនេះថាបាទតើថាយ៉ាងណាទៀតដែរបាទប្រិមត្តបានដឹងហើយគូស្នេហ៍ដែលល្បីក៏ក្រើកនៅលើបណ្ដាញសង្គមរហូតឈានដល់ការប្តឹងផ្ដាល់គ្នាបាទទាមទារទ្រព្យសម្បត្តិដោយអ្នកនាងត្រិញផល្លានោះចោទពូចកប្រើអំពើហិង្សាឥឡូវនេះពូចកបានចោទវិញថាកេងកាប់លុយ50ម៉ឺនដុល្លារបាទឥឡូវនេះស្រាប់តែពូចកបានបង្ហោះសារសុំទោសបែបនេះទៅវិញ បាទត្រូវរើគ្នាឬក៏យ៉ាងណាចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅជូនពោឲ្យឆាប់ជាបាត់មុខមរយៈលោកជំទាវហ៊ុនសែនណាតចូលពេទ្យនៅឯប្រទេសថៃព្រោះតែប្រិមត្តជាច្រើនបានជ្រាបដោយមកហើយថាលោកជំទាវហ៊ុនសែនណាតត្រូវបានអ្នកសិល្បៈភាគច្រើនបានដាក់រហស្សនាមថាអ្នកម្ដាយចិត្តធម៌ដោយលោកជំទាវតែងតែធ្វើបន្ទានហើយនិងជួយឈឺឆ្អាលរុករឿងអយុត្តិធម៌នៅក្នុងសង្គមជាច្រើន ប្រការនេះហើយទើបធ្វើឲ្យមហាជនមានការស្រឡាញ់ចំពោះលោកជំទាវជាពិសេសអ្នកសិល្បៈដោយគេឧស្សាហ៍ឃើញលោកជំទាវលេចមុខនៅក្នុងកម្មវិធីរបស់សិល្បៈខ្លាំងណាស់មិនថាជប់លៀងឬពិធីមង្គលការនោះឡើយយ៉ាងណាមរយៈចុងក្រោយនេះហាក់បាត់មុខលោកជំទាវមរយៈដោយមិនឃើញបង្ហាញសកម្មភាពនៅលើបណ្ដាញសង្គមដោយមុនៗនោះឡើយការបាត់មុខនេះត្រូវបានលោកជំទាវបានបញ្ជាក់ថាដោយសារទៅពេទ្យប្រទេសថៃ បង្ហោះភ្ជាប់ជាមួយរូបថតកំពុងសម្រាប់ជាបាននៅប្រទេសថៃលោកជំទាវហ៊ុនសែនណាតបានបញ្ជាក់នៅរុស្ស៊ីថ្ងៃទី5ខែសីហាឆ្នាំ2022នេះថាមិត្តរួម Facebook មានដឹកខ្ញុំទេបាត់មុខយាយចាស់ពេលនេះបានចូលពេទ្យភូមិរាំងក្រាត់នៅប្រទេសថៃបានសម្រេចហើយតែការវះកាត់ទៅសៃពូស្មាដែលខ្ញុំដួលកង់កាលពីខែ 6 ថ្ងៃទី 21 បានដល់ជោគជ័យហើយខ្ញុំសុខសប្បាយទេនឹករលឹកអ្នកទាំងអស់គ្នាជានិច្ច កសាមួយនេះមានការជូនពរដល់លោកជំទាវពីសំណាក់អ្នកសិល្បៈនិងអ្នកលេងបណ្ដាញសង្គមមួយចំនួនថាកូនសូមជូនពរលោកជំទាវម្ដាយឆាប់មានសុខភាពល្អឡើងវិញសូមជូនពរឲ្យអ្នកម៉ែឆាប់ជាសះស្បើយនិងសូមម៉ែទទួលបានសុខភាពល្អបរិបូរណ៍ជារៀងដរាបតទៅកូនសូមជូនពរឲ្យអ្នកម្ដាយចិត្តធម៌មានសុខភាពល្អប្រសើរឆាប់ៗបាទប្រិមត្តនេះគេតាក់ទងនឹង លោកជំទាវហ៊ុនសែនណាតបាទបាត់មុខពីបណ្ដាញសង្គមមួយរយៈគឺដោយសារតែលោកជំទាវបានទៅវះកាត់បាទសរសៃពូស្មាដែលបានដួលកង់កាលពីខែ 6 នោះបាទជូនពរដល់លោកជំទាវឆាប់ជាសះស្បើយអរគុណប្រិមត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតអនុ fan ឡើងកាំងទៅហើយក្រោយពូចកសោកចិត្តបំភ្លេចពាក្យសន្យាបង្ហោះសារទៅកាន់អ្នកនាងត្រិញផល្លាបែបនេះថា ជាជាថាប្រិមត្តពុកម៉ែបងប្អូនស្ទើរតែពេញផ្ទៃប្រទេសទៅហើយប្រកាសជាបានដឹងហើយចំពោះរឿងរ៉ាវពូចកនិងភរិយាតាំងតែពីរៀបការអំឡុងខែ 11 ឆ្នាំ 2006 កន្លងមកទទួលបានទាំងភាពផ្អែមល្ហែមអមជាមួយនឹងភាពល្វីងជូរចត់ជានិច្ចសូមរំលឹកបន្តិចផងដែរថាថ្មីថ្មីនេះពូចកត្រូវបានអតីតភរិយាបានធ្វើការដាក់ពាក្យបណ្ដឹងចោទប្រកាន់ពីករណីទី1គឺបានប្រព្រឹត្តអំពើហិង្សាទៅលើស្ត្រី នឹងធ្វើឲ្យរលូតកូនក្នុងផ្ទៃក្នុងនោះដែរពូចកបានចូលទៅបំភ្លឺនៅកងរាជអាវុធហត្ថដើម្បីបញ្ជាក់ពីភាពស្អាតស្អំនិងប្តឹងឡើងតុលាការបន្តទៀតដើម្បីរកយុត្តិធម៌ចំពោះខ្លួនឯងព្រោះលោកចង់បង្ហាញមហាជនទាំងមូលថាពូចកមិនងាប់ក្រោមកន្ទុយក្បិននិងអន់ដោយពុកម៉ែបងប្អូនមើលងាយនៅឡើយយ៉ាងណាមិញរឿងរ៉ាវកំពុងតែបន្តស្រាប់តែពូចកក៏បានចេញមកឡាយវីដេអូ កាលពីយប់មិញវេលាម៉ោង9ដល់រៀបរាប់រឿងរ៉ាវលំអិតជាមួយនឹងសារវីដេអូថាទី1អ្វីដែលខ្ញុំនិយាយនៅថ្ងៃនេះទី2បណ្ដឹងការចោទទាំងបំភ្លឺការពិតពីសំណាក់ភរិយាមកលើខ្ញុំ
ទី3រឿងនឹងត្រូវបន្តទៅតុលាការទៀតទី4ខ្ញុំបាត់បង់អ្វីខ្លះទោះយ៉ាងក្រោយបានស្ដាប់បកស្រាយរួចមកមហាជនជាច្រើនមិនថាប្រុសស្រីក្មេងចាស់នោះទេមានការអាណិតអាសូរដល់ពូចកយ៉ាងខ្លាំង ចិញ្ចៀនរៀបការ50,000 ដុល្លារលោកឡានពីគ្រឿងប្រហែល100,000 ដុល្លារលុយ BA&P ប្រហែល100,000 ដុល្លារសីដាច់លុយប្តីទិញផ្ទះរួមគ្នាចិញ្ចៀនពេជ្រប្តីខ្សែកប្តីនិងនាឡិកាប្តីសរុបទឹកប្រាក់50,000 ដុល្លារនិងអីវ៉ាន់មានតម្លៃជាច្រើនទៀតប្រមូលទុកទាំងអស់គេរៀបចំគម្រោងធ្វើស៊ីទ្រព្យសម្បត្តិប្តីមិនអស់ចិត្តទេថែមទាំងប្រឌិតរឿងខ្លាំងៗដើម្បីចាប់ប្តីដាក់គុកទៀតមីងសហាយណាស់តែ យ៉ាងណាមិញរឿងរ៉ាវកំពុងតែបន្តនៅតុលាការដើម្បីដោះស្រាយស្រាប់តែនៅយប់ថ្ងៃទី4ខែសីហាពីពាន់ពីពីពូចកបានបង្ហោះសារដល់គូអភិញាក់ផ្អើនៅលើគណនី ខ្ញុំចង់ឲ្យមហាជនទូទាំងនគរសង់រូបចម្លាក់អ្នកទាំងពីរដើម្បីកុំឲ្យកូនខ្មែរយកគំរូតាមថាមែនមែនចាក់ឲ្យចាក់ប្រយ័ត្នគេហៅថាឆ្កែណាចាក់មនុស្សស្មានថាអាចាក់ថោកដល់ម្លឹងទេគេទិញក្បាលបានហើយឲ្យសំដែងដើម្បីឲ្យប្រជាប្រិយរឿងភ្នំតាម៉ៅប្រិមិត្តនេះគេតាក់ទងនឹងរឿងរ៉ាវលោកចិញ្ចក់ហើយនឹងអ្នកនាងត្រីងផល្លាបាទនៅតែមិនអស់មិនហើយណាបាទមិនដឹងថាចង់បង្កើតបញ្ហាដល់ណា អ្នកខ្លះនោះថាសំដែងបងវាយបញ្ហារឿងភ្នំតាម៉ៅទៀតបាទមិនដឹងថាយ៉ាងណាអរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទទាំងពីរនេះទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរនៅទីនេះបាទសំឡេងនៅអត្តបទដកស្រង់បាទខ្លីៗជំនួសបីមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1ថ្មីចិត្តហើយរូបព្រះព្រំដែលជារូបដូនតាខ្មែរ ត្រូវបានលោកណេនតុំយកមកសាក់នៅលើកំពូលជើងរោងការអរិគុណយ៉ាងប្រងព្រឹត្តអញមិនចឹងទៅវិញបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាតារារ៉េបបាទលោកណេនតុំស្រាប់តែថ្មីៗនេះបែរជាយកបាទរូបព្រះព្រំដែលខ្មែរយើងគោរពស្រឡាញ់បែរយកទៅឆ្លាក់ទៅលើកំពូលជើងបែបនេះដែលប្រជាជនមួយចំនួនអះអាងថាជាការប្រមាថអីជាដើមឥឡូវនេះទៅទួលបាននៅការអរិគុណយ៉ាងច្រើន បាទទៀតយើងមកតាមដានមើលថាហេតុអីបានជាណេនតុំបាទធ្វើបែបនេះអត្តបទទី2អនិតណាស់អ្នកនាងសឿសុធារាទំលាយពាក្យក្នុងចិត្តថាកូនៗត្រូវប្រត់ឪពុកប្រត់ប្រពន្ធព្រោះតែលុយដុល្លារបំផ្លាញឲ្យយើងរលាយអញមិនចឹងទៅវិញបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាអ្នកនាងសឿសុធារាដែលជាតារាសម្ដែងល្បីឈ្មោះម្រូក ក្រោយពីបែកបាក់គ្រួសារឃើញថាអ្នកនាងតែងតែបង្ហោះសារយ៉ាងគួរឲ្យអាណិតអាសូរបាទទីទៀតយើងមកតាមដានមើលថាតើយ៉ាងណានោះអត្តបទទី3ឲ្យនោះតារាចម្រៀងលោកមាសសាលីបង្ហោះសារដាក់ចំចំទៅកាន់បេក្ខជនប្រឡងចម្រៀងខាំបូឌៀនអាយដលវគ្គចម្រៀងបែបសម័យដើមថាបាទថាយ៉ាងណាទៅបាទប្រិយមិត្តបានដឹងហើយនៅក្នុងការប្រកួតប្រជែងនៅក្នុងការប្រឡងខាំបូឌៀនអាយដលរដូវកាលទី4គឺដល់វគ្គ តម្រូវឲ្យបេក្ខជនទាំងអស់បាទជ្រើសរើសបទពីដើមមកច្រៀងបាទស្រាប់តែបេក្ខជនខ្លះបាទច្រៀងក៏ព្រោះអ្នកខ្លះក៏ច្រៀងមិនសូវបានពីរោះឥឡូវនេះត្រូវបានលោកមេសាលីដែលគេស្គាល់ថាតារាចម្រៀងធ្លាប់ល្បីមួយរូបផងដែរនោះបានរិះគន់ចំចំបាទអញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងបីនេះដោយតទៅថ្មីទៀតហើយរូបព្រះព្រំដែលជារូបដូនតាខ្មែរត្រូវបានលោកណេនតុំសាក់រូបនេះលើកំពូលជើងរោងការអរិគុណយ៉ាងប្រងព្រឹត្តរិ
Ping, to whom man cheat a rally by smoke bosom laying out clang clan and gay, tied a rajum ring pro named Tum. Call man rob cheat a rat, died by off pay with taste and a bat no lie. Just dying but my robot local to do band car control, young clang pays the top you away. Young man get mokmoji what I get chun, dara pro rook me wing, got drug band mahachun to do squalt ha, cho chet, sell a bat naka, rook nele, long clun robot look, popping the dow car sat rook. That's why I'll make me the jumps are a pip, can't tie cho chet rook low, rook ties tie my knee. To the wing trap tie back behind rook sat to my mantuan band with ties rook will pong. Dara pro nên tum, trời rong ca ri kun yang at some chai mod, pi maha chun, crouch chum nai pe, daughter ma pi mui mong, tub sat rui roll.
ដោយគេឯងគិតថារូបព្រះព្រំដែលជារូបដូនតាខ្មែរມັນគួរណាសាក់លើកំពូលជើងបែបនេះឡើយគណៈដែលរូបតំណាងមួយនេះត្រូវបានប្រជាជនខ្មែរគោរពស្រឡាញ់និងក្រាបសំពះសឹងតែគ្រប់គ្នានោះបាទប្រិយមិត្តនេះគឺតកតងនឹងលោកនេនទុំស្រាប់តែថ្មីៗនេះធ្វើរឿងដកគោឲ្យភ្ញាក់ផ្អើលនិងរិះគន់ផងដែរបាទព្រះព្រំមកបួនយកទៅសាក់លើកំពូលជើងបាទវាមិនសមរម្យចឹងណាបាទមិនដឹងថាយ៉ាងណាដែរ អកូនប្រិមត្តសូមបញ្ចប់នៃអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតអតីតអ្នកនាងសឿសុធារាទំលាយពាក្យក្នុងចិត្តថាកូនៗត្រូវប្រត់ឪពុកប្រត់ប្រពន្ធប្តីព្រោះតែលួចដុល្លារបំផ្លាញយើងឲ្យរលាយចំណងស្នារយៈពេលជាង10ឆ្នាំរវាងអ្នកនាងសឿសុធារាជាមួយនឹងលោកសាពូនមេដាតាក្រោយពេលចែកផ្លូវគ្នាគេសង្កេតឃើញថាអ្នកនាងសឿសុធារាតែងតែបង្ហោះសារប្លែកៗនៅលើបណ្ដាញសង្គមរបស់ខ្លួនជាហេតុធ្វើឲ្យមហាជនងឿងឆ្
ទាំងនេះអ្នកនាងសិរសិទ្ធារាបានបង្ហោះរូបភាពជាមួយនឹងលក្ខណៈគ្រួសារមានកូនមានស្វាមីដែលពេលនោះអ្នកនាងពិតជាមានសុភមង្គលនៅក្នុងជីវិតខ្លាំងណាស់ព្រោះថាបានឃើញឆ្នាំញញឹមអ្នកទាំងអស់គ្នានៅចៅច្បាស់ជាមួយគ្នារូបភាពទាំងអស់នោះហាក់ដូចនៅថ្មីថ្មីអញ្ចឹងដែលឡែកបើងាកមកមើលលើបណ្ដាញសង្គម Facebook របស់តារាស្រីយុគនេះបានបង្ហោះសារថា សច្ចភាពគុណធម៌មេត្តាធម៌សុចរិតធម៌គ្រាន់តែឃើញការបង្ហោះសាររបស់អ្នកនាងសុសិទ្ធារានៅលើបណ្ដាញសង្គមធ្វើឲ្យអ្នកលេងបណ្ដាញសង្គម ឃើញថាបានលើកឡើងនៅហេតុផលដែលធ្វើឲ្យគ្រួសារបែកបាក់ដោយសារតែលុយដុល្លារនេះឯងបាទអញ្ចឹងបានថាមនុស្សយើងគេហៅថាលោភលន់ណាស់បាទសេចក្តីលោភលន់នេះគឺគ្មានដែនកំណត់នោះទេអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតអនុតារាចម្រៀងលោកមេសលីបង្ហោះសារដាក់ចំចំទៅកាន់បច្ចុប្បន្នប្រឡងចម្រៀងខាងបុឌិនអាយដលវគ្គចម្រៀងបែបសម័យដើមបែបមេថា ជាជាថាពុកម៉ែបងប្អូនជាច្រើនបានជ្រាបហើយថាការពីថ្ងៃទី31ខែកក្កដាឆ្នាំ2022កន្លងទៅកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកខាងបុឌិនអាយដលរដូវកាលទី4បានឈានដល់វគ្គឡាយសូសប្តាហ៍ទី3ហើយហើយក៏បានរកឃើញអ្នកត្រូវបន្តទៅវគ្គកម្មវិធីខាងមុខទៀតនិងអ្នកត្រូវចាក់ចេញដូចគ្នាដោយឡែកនៅក្នុងការបញ្ចេញសមត្ថភាពរបស់បេក្ខជននីមួយៗនៅក្នុងបទចម្រៀងបែបទម្រង់ដើមគឺមានបេក្ខជនខ្លះគាត់ធ្វើបានល្អ ហើយបេក្ខជនខ្លះទៀតក៏ធ្វើមិនសូវបានល្អតែយ៉ាងណាមិញគឺសម្រាប់ទៅលើបងប្អូនជាអ្នកបោះឆ្នោតគ្រប់គ្រងដល់បេក្ខជនដែលខ្លួនស្រឡាញ់ពេញចិត្តដើម្បីបន្តទៅកាន់វគ្គថ្មីយ៉ាងណាមិញអតីតតារាចម្រៀងប្រុសដែលបាត់មុខពីរវងសិល្បៈជាច្រើនឆ្នាំមកហើយនោះលោកក៏បានចូលរួមបញ្ចេញមតិរបស់ខ្លួននៅក្នុងការច្រៀងរបស់បេក្ខជនថាឃើញបេក្ខជនប្រឡងចម្រៀងខាងបុឌិនអាយដលធ្វើបានល្អច្រើនជាមួយនឹងបទបែបយុវវ័
ទូយ៉ាងក្រោយពីឃើញលោកបង្ហោះសារឬបណ្ដាញសង្គមមកក៏មានបងប្អូនជាច្រើនបានបញ្ចេញមតិថាបទចម្រៀងពីដើមពីរោះពួកគាត់ជាអធិរាជសម្លេងទៅហើយអ្នកប្រឡងសម័យថ្មីបានប៉ុណ្ណឹងវាគ្រាន់បាទទៅហើយជាការប៉ុណ្ណាបងគ្រប់គ្រងអ្នកច្រៀងបទពីដើមពីរោះគេទម្លាក់អស់ហើយទាំងគណៈកម្មការក៏ច្រៀងមិនកើតដែរបងបទពីដើមខ្ញុំសង្កេតឃើញថាបេក្ខជនឬបេក្ខនារីណាដែលចេះច្រៀងបទពីដើមពីដើមបានពីរោះ ភាគច្រើននោះបទសម័យក៏ពួកគាត់អាចធ្វើបានលត់ដែរតែបេក្ខជនបេក្ខនារីខ្លះដែលច្រៀងបទតែបទសម័យដល់ពេលទៅច្រៀងបទពីដើមវិញស្ដាប់មិនបានតែម្ដងបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកមេសលីក៏បានចាប់អារម្មណ៍ទៅលើការប្រកួតប្រជែងខាងបទដែលដល់ដែរដែលលោកថាពិបាកស្ដាប់ណាស់ចម្រៀងបទពីដើមច្រៀងបទសម័យបានប៉ុន្តែច្រៀងបទពីដើមដូចពិបាកស្ដាប់បាទនេះជាការលើកឡើងរបស់លោកអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទទាំងបីនេះ